วัดระบาดก่อเซเซเรเซทอสถัดเนื้อพุ่มระบาดคุ้มอันลองสมนอสรุปจีแกรงแคดซิมเรียบในเลือดตึกใดดอกสมบูรณ์แบบดอยวับทัวนึ่งประวัติศาสตร์ในแคดซิมเรียบมีนที่อารามเปรียบพุทธศาสนามวยได้ประจีพุทธบริษัทขนมดำบอลโกรุปสักการะอย่างเฉียดเฉลียวคือวัดระบาดก่อเซเซเรเซทอวัดนี้สถัดเนื้อขนมพุ่มระบาดคุ้มอันลองสมนอสรุปจีแกรงได้จีที่อารามมวยมีนปริยาการสงบสงัดอมโดยทอมจีดใบตองคิวสงัดนึ่งจีมันเชื่อมันโดสำหรับการปฏิบัติเปรียบพุทธศาสนาการอบรมเซลทัวนึ่งการรวบรวมสามกีระบบประจีปรดขนมสหกรณ์នៅពេលធ្វើដំណើរមកដល់ទីវត្តភ្ញៀវនឹងបានឃើញក្លោងទ្វារវត្តដ៏ស្រស់ស្អាតដែលសាងសង់ឡើងតាមរចនាស្ថាបត្យកម្មខ្មែរបំពាក់ដោយក្បាច់រចនាលម្អយ៉ាងប្រណីតស័ក្តិសមជាច្រកចូលទៅកាន់ទីអារាមដ៏សក្ការៈផ្លូវចូលត្រង់សងខាងពោពេញដោយដើមឈើធំផ្ដល់ម្លប់ត្រជាក់និងបង្កើតអារម្មណ៍ស្ងប់ស្ងាត់តាំងពីជំហានដំបូងនៃការចូលមកកាន់វត្តចំណុចដែលទាក់ទាញបំផុតនៅក្នុងវត្តគឺព្រះវិហារដ៏វិចិត្រស្រស់ស្អាតដែលមានដំបូលជាន់ខ្ពស់និងក្បាច់លម្អបែបខ្មែរយ៉ាងល្អឥតខ្ចោះព្រះវិហារនេះជាកន្លែងដែលព្រះសង្ឃប្រតិបត្តិសង្កម្មនិងជាទីកន្លែងដែលពុទ្ធបរិស័ទមកធ្វើបុណ្យសូត្រធម៌ស្ដាប់ព្រះធម៌ទេសនានិងបំពេញកិច្ចការផ្លូវព្រះពុទ្ធសាសនានានាសំណង់ទាំងមូលបង្ហាញពីភាពរុងរឿងនៃសិល្បៈខ្មែរនិងការចូលរួមរបស់ពុទ្ធបរិស័ទក្នុងការកសាងនិងថែរក្សាវត្តឲ្យបានគង់វង្សនៅក្នុងបរិវេណវត្តក៏មានដើមពោធិ៍ដ៏ធំនិងចំណាស់ដែលផ្ដល់ម្លប់ត្រជាក់ពេញមួយថ្ងៃក្រោមដើមពោធិ៍មានទីសក្ការៈសម្រាប់តម្កល់ព្រះពុទ្ធបដិមាដែលជាទីកន្លែងសម្រាប់អ្នកជឿសាសនាមកបន់ស្រន់សមាធិនិងសូមសេចក្តីសុខចម្រើនដើមពោធិ៍នេះក៏ជានិមិត្តរូបនៃព្រះបរមសាស្តានិងជាសញ្ញានៃការត្រាស់ដឹងក្នុងព្រះពុទ្ធសាសនាវត្តល្បាតកោសេសេរីសេថោមិនមែនគ្រាន់តែជាទីអារាមសម្រាប់ការគោរពបូជាប៉ុណ្ណោះទេប៉ុន្តែក៏ជាមជ្ឈមណ្ឌលសម្រាប់ការអប់រំសីលធម៌ដល់កុមារនិងយុវជនផងដែរព្រះសង្ឃតែងតែអប់រំឲ្យប្រជាពលរដ្ឋរស់នៅដោយសុចរិតមានសេចក្តីអត់ធ្មត់សាមគ្គីភាពនិងការគោរពគ្នាទៅវិញទៅមកដែលជាគុណតម្លៃដ៏សំខាន់ក្នុងសង្គមខ្មែរជារៀងរាល់ឆ្នាំវត្តនេះតែងតែរៀបចំពិធីបុណ្យធំជាច្រើនដូចជាបុណ្យចូលឆ្នាំប្រពៃណីខ្មែរបុណ្យវិសាខបូជាបុណ្យមាឃបូជាបុណ្យភ្ជុំបិណ្ឌនិងបុណ្យឧខន្ទានក្នុងឱកាសទាំងនេះពុទ្ធបរិស័ទមកពីគ្រប់ទីនាំគ្នាមកធ្វើបុណ្យប្រគេនទេឲ្យទានស្ដាប់ព្រះធម៌និងរួមចំណែករក្សាប្រពៃណីដ៏ល្អផូរផង់របស់ជាតិបរិយាកាសក្នុងវត្តពោពេញដោយសេចក្តីជ្រះថ្លាស្នាមញឹមនិងការរួបរวมយ៉ាងកក់ក្ដៅក្រៅពីតួនាទីផ្នែកសាសនាវត្តក៏បានរួមចំណែកក្នុងការអភិវឌ្ឍសហគមន៍តាមរយៈការជួយលើកកម្ពស់ការអប់រំការអភិរក្សវប្បធម៌ប្រពៃណីនិងការបណ្ដុះស្មារតីស្រឡាញ់សន្តិភាពនិងការធ្វើអំពើល្អវត្តបានក្លាយជាទីកន្លែងដែលប្រជាពលរដ្ឋជួបជុំគ្នាពិភាក្សាការងារសហគមន៍និងពង្រឹងទំនាក់ទំនងរវាងអ្នកភូមិឲ្យកាន់តែរឹងមាំវត្តល្បាតកោសេសេរីសេថោគឺជាសម្បត្តិវប្បធម៌និងសាសនាដ៏មានតម្លៃរបស់អ្នកភូមិល្បាតនិងប្រជាជនក្នុងតំបន់ស្រុកជីក្រែងទីអារាមមួយនេះបានឈរជាសក្ខីភាពនៃជំនឿសេចក្តីសាមគ្គីនិងការរក្សាព្រះពុទ្ធសាសនាឲ្យគង់វង្សពីមួយជំនាន់ទៅមួយជំនាន់សម្រាប់អ្នកដែលមានឱកាសមកកាន់ទឹកដីនេះការចូលទស្សនានិងគោរពបូជានៅវត្តល្បាតកោសេសេរីសេថោមិនត្រឹមតែបានស្គាល់ពីស្ថាបត្យកម្មដ៏ស្រស់ស្អាតនិងបរិយាកាសដ៏ស្ងប់ស្ងាត់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានស្វែងយល់ពីតម្លៃនៃព្រះពុទ្ធសាសនាវប្បធម៌និងទឹកចិត្តរួបរวมរបស់ប្រជាជនខ្មែរដែលបានថែរក្សាទីអារាមដ៏មានតម្លៃនេះឲ្យនៅតែរុងរឿងរហូតមកដល់សព្វថ្ងៃ